ក្រុមហ៊ុន Petro Diamond International Hukatta PDI ដែលជាក្រុមហ៊ុនពាណិជ្ជកម្មរបស់ក្រុមហ៊ុន Mitsubishi Corp និងកំពុងទទួលតំណែងប្រេងឆៅរបស់អូស្ត្រាលី2 Andong Preg Avengu សម្រាប់ប្រទេសជប៉ុនក្នុងចំណែកនេះដើម្បីបំពេញតម្រូវការធំរបស់ក្រុមហ៊ុននៅរដូវក្តៅយោងតាមដំណឹងដឹកជញ្ជូននិងប្រពខពាណិជ្ជកម្មនានាទីផ្នែកព័ត៌មាន Reuters បានរាយការណ៍ថាក្រុមហ៊ុនអំណំចូល Usmann Thoma Chederiu Hukatta LNG ធំទី2ក្នុងពិភពលោកមួយនេះរំពឹងថានឹង ប្រជុំមុខនឹងទីផ្សារអកីសនីដ៏តឹងតែងម្ដងទៀតនៅក្នុងរដូវក្តៅនឹងរដូវរងាខាងមុខនេះដោយងាកទៅរកប្រេងសម្រាប់ដុតនៅរោងចក្រធមពលដោយសារវិបត្តិនៅប្រទេសអ៊ុយក្រែនបានជំរុញឲ្យដំណ័យអ៊ូស្ម៉ាននិងឈុំថ្មលាំងថ្លៃអឺរ៉ុបកំពុងស្តុកទុកឥន្ធនៈប្រើប្រាស់ក្នុងករណីដែលមានការកើនឡើងភៀបតានតឹងជាមួយនឹងអ្នកផ្គត់ផ្គង់អ៊ូស្ម៉ានដ៏ធំបំផុតរបស់ខ្លួនគឺប្រទេសរុស្ស៊ីទីក្រុងមូស្គូកំពុងស្នើសុំការបងប្រាក់សម្រាប់ការទិញអ៊ូស្ម៉ានរបស់ខ្លួនជាប្រាក់រូបរបស់រុស្ស៊ីបា មិនដូចនេះទេខ្លួននឹងចាប់ផ្តាច់ការគុតគងតំណែងដឹកជញ្ជូនបានបញ្ញត្តិថាក្រុមហ៊ុន PDI បានចូលកាប់ប៉ាល់ដឹកព្រេង PAENBU របស់ក្រុមហ៊ុន Alfamix ដើម្បីផ្ទុកព្រេងឆៅពីអណ្ដងព្រេង Avengu ក្នុងប្រទេសអូស្ត្រាលីនៅពាកកណ្ដាលខែឧសភានេះអ្នកនាំពាកក្រុមហ៊ុន Mitsubishi បាននិយាយថាក្រុមហ៊ុនជញ្ដោព្រេងឆៅដើម្បីបំពេញដំណើរការរបស់អតិថិជនប៉ុន្តែក្រុមហ៊ុនមិនធ្វើការអត្ថាធិប្បាយទៅលើកិច្ចព្រមព្រៀងពាណិជ្ជកម្មទេពាណិជ្ជករនានាដែលតាមដានទីផ្សារព្រេងរបស់ ប្រទេសជប៉ុនយ៉ាងជិតស្និទ្ធបានឲ្យដឹងថាប្រេងឆាជាធម្មតាត្រូវបានដុតនៅរោងចក្រធំអពលរបស់ប្រទេសជប៉ុនយោងតាមតែនានីរបស់ក្រុមហ៊ុន Refinitiv ទីផ្នែកងារព័ត៌មាន Reuters បានរាយការថាប្រេងឆាពីអន្តរងប្រេង Wengu ត្រូវបានដឹកជញ្ជូនចុងក្រោយទៅកាន់ប្រទេសជប៉ុនក្នុងខែធ្នូក្នុងឆ្នាំ2019ក្រុមហ៊ុនចម្រាញ់ប្រេងធំបំផុតរបស់ប្រទេសជប៉ុនគឺក្រុមហ៊ុន Eneos Holding INC បានឲ្យដឹងកាលពីខែមុនថាខ្លួនកំពុង {{\text{ ទទួលបាន}}}$$សម្瑙ពីក្រុមហ៊ុនផ្គត់ផ្គង់អគិសនី ដើម្បីបង្កើនការគ្រប់គ្រងប្រេងធ្វេដងដែលប្រើប្រាស់នៅក្នុងស្ថានីយ៍ធម្មពលដែលប្រើប្រេងសម្រាប់ចាប់ពីខែ মে សាដល់ខែកញ្ញាធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនបើទោះបីជាវិទំនងจิตហាក្រុមហ៊ុនមិនអាចបំពេញដំណើរការបានទាំងអស់ក៏ដោយនេះបើយោងតាមទីភ្នាក់ងារព័ត៌មាន Reuters ។បុរី Mekongland បង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរី Mekongland ផ្ដល់ជីវិតរីករាយនិងជោគជ័យនៅទីនេះ។